្អូនស្រីតើប្អូនមានទុកលំបាកអីមែនទេបានជាទឹកមុខក្រៀមស្រពោនស្រីតើប្អូនមានទុកលំបាកអីមែនទេបានជាទឹកមុខក្រៀមស្រពោនហើយសម្រក់ទឹកភ្នែកដូចនោះតើមានរឿងអីនៅក្នុងចិត្តអាចនិយាយចេញមកបានទេក្រែងលោអាត្មាអាចជួយសម្រាលនៅសេចក្តីទុកនោះបានខ្លះមកវត្តលោកម្ចាស់ដ៏ចម្រើនខ្ញុំកណាកើតមកតែម្នាក់ឯងក្រៅពីឪពុកម្ដាយខ្ញុំកណ្ណាគ្មានញាតិមិត្តអ្វីឡើយហើយពេលនេះឪពុកម្ដាយរបស់ខ្ញុំកណ្ណាគឺបានលាចាកលោកទៅទុកឲ្យខ្ញុំកណ្ណារស់នៅឯកោតែម្នាក់ឯងអារម្មណ៍ខ្ញុំកណ្ណាពេលនេះហាក់ដូចជារស់នៅលើពិភពលោកនេះតែម្នាក់ឯងចឹងខ្ញុំកណ្ណាមិនដែលគិតថានឹងចង់រស់បន្តហើយក៏មិនដឹងថារស់នៅដើម្បីអីទៀតដែរលោកម្ចាស់ចម្រើនពរបងស្រីការដែលប្អូនស្រីមានសេចក្តីទុកនេះគឺមិនខុសទេព្រោះយើងកើតមកនៅក្នុងភពផែនដីដែលមានសេចក្តីទុកហើយសេចក្តីទុកនេះទៀតសោតមិនមែនមានតែចំពោះប្អូនស្រីម្នាក់ទេហើយក៏មិនមែនមានតែចំពោះត្រកូលណាម្នាក់ដែរមិនមែនមានចំពោះតែ
អ្នកភូមិអ្នកស្រុកណាម្នាក់ទេពោលគឺសេចក្តីទុក្ខនេះកើតមានឡើងចំពោះមនុស្សសត្វទេវតាមេព្រមទាំងអស់គ្រប់រូបដូច្នេះហើយបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាអនិច្ចាវតសង្ខារាឧបាទវយធម្មិណោឧបាជេតវានិរច្ឆន្តតេសង្វោបសម្មោសុខោសង្ខារធទាំងឡាយមិនទៀងមានពិតមានកិរិយាកើតឡើងនឹងវិនិច្ឆ័យទៅវិញជាធម្មតារមែងកើតឡើងហើយរលត់ទៅវិញលុះតាតែរលត់នៅសង្ខារទាំងអស់នោះហើយទៅបាននៅសេចក្តីសុខគ្រប់យ៉ាងគង្វាលគោគៀងគោទាំងឡាយដោយអាចញាគឺដំបងឬរំពាត់យ៉ាងណាមិញជារាគឺសេចក្តីស្លាប់ក៏គៀងទៅនៅអាយុរបស់សត្វទាំងឡាយយ៉ាងនោះឯងបបិតលោកម្ចាស់ដ៏ចម្រើនមុនពេលដែលខ្ញុំកណាមិនតន់បានស្ដាប់បឋមទេសនាក្នុងទ្រូងរបស់ខ្ញុំកណាហាក់ដូចជាជាប់នៅក្របសដែលប្រឡាក់ទៅដោយថ្នាំពឹសដោតជាប់នឹងទ្រូងធ្វើឲ្យខ្ញុំកណាជុកចាប់ទាំងយប់ទាំងថ្ងៃតែក្រោយពេលបានស្ដាប់នៅបឋមទេសនាដ៏ខ្លីបង្កប់ទៅដោយអត្តន័យនិងអត្តរសធ្វើឲ្យខ្ញុំកណាប្រៀបបានដូចជាដកនៅក្របសចេញពីទ្រូងធ្វើឲ្យខ្ញុំកណាបានធូរស្បើយខ្លាំងណាស់លោកម្ចាស់សាធុប្របីឲ្យប្អូនស្រីការដែលយើងមានសេចក្តីទុកហើយយើងអាចដោះស្រាយនៅសេចក្តីទុកបានប្រៀបបីដូចជាយើងរស់សាជាថ្មីដូច្នោះដែរចឹងសូមជូនពរឲ្យបងស្រីសុខចម្រើនសំណាងល្អសនិច្ចំវុធាបច្ច័យណោចតារោធម្មាវធន្តិអាយុវណ្ណោសុខង្គលាសុខចម្រើនសាធុសាធុណែបងស្រីពេលវេលាมันអាចបង្រៀនមនុស្សយើងឲ្យភ្លេចនរណាម្នាក់បាននោះទេតែពេលវេលានឹងបង្រៀនយើងឲ្យចេះរស់នៅតែម្នាក់ឯងអរគុណបងមេនំ